តើ Angelina តារាភាពយន្តនៅក្នុងសហរដ្ឋអាមេរិកជាតារាភាពយន្តដែលល្បីម្នាក់ថាគាត់យកផ្លូវចាក់ចេញពីសហរដ្ឋអាមេរិកទីក្រុង LA ដែលជាផ្ទះទី1របស់គាត់ហើយជ្រើសរើសប្រទេសកម្ពុជាដែលជាផ្ទះទី2របស់គាត់ឬយ៉ាងណាតើបងប្អូនយើងមកចែករំលែកទាំងអស់គ្នាសួស្តីបងប្អូនទាំងអស់គ្នាឥឡូវនេះកំពុងតែនៅអង្គុយក្នុងឡានចាំយកកូនអញ្ចឹងទៅចង់ធ្វើវីដេអូចែករំលែកបងប្អូនបន្តិចអំពីរឿងតារា Hollywood Angelina ដែលខ្ញុំឃើញនៅក្នុងព័ត៌មានគេនិយាយថាគាត់ប្រហែលជានឹងបោះបង់ផ្ទះនៅក្នុងសហរដ្ឋអាមេរិកទីក្រុង LA ហ្នឹងហើយគាត់ប្រហែលជារើសយកប្រទេសកម្ពុជាដែលជាប្រទេសដែលគាត់មានសញ្ជាតិទី2 Angelina Jolie ហ្នឹងគឺជាតារា Hollywood មួយដែលល្បីហ្នឹងហើយហើយក៏ជាតារា Hollywood មួយដែលខ្ញុំទោះសម្ដែងខ្ញុំខ្លួនឯងផ្ទាល់ហ្នឹងណាគឺខ្ញុំ fan ខ្លាំងមែនតើបងប្អូនខ្ញុំចូលចិត្តគាត់ហើយខ្ញុំតាមដានគាត់តាំងពីវីដេអូដំបូងដែលគាត់ថតដែលរឿងអា Tomb Raider 1ណាបងប្អូនTomb Raider កាលហ្នឹងល្បីហើយខ្ញុំសុខចិត្តចំណាយថវិកាទៅទិញអាសបុតភាពយន្តអា Tomb Raider 1ហ្នឹងជំនាន់ហ្នឹងណាបងប្អូនដូចថាអញ្ចឹងគាត់គឺជាស្ត្រីដែលខ្ញុំ fan ខ្លាំងមែនតើហើយវីដេអូគាត់ភាគច្រើនខ្ញុំចូលចិត្តពីព្រោះរបៀបដូចថា action របៀបដូចថា spy girl អីចឹងណាបងប្អូនហ្នឹងហើយរយៈពេលមុនហ្នឹងខ្ញុំក៏បានឃើញព័ត៌មានដែលចុះនៅសហរដ្ឋអាមេរិកដែរថាគាត់នឹងមានបំណងនេះថាចង់ move ចេញពីសហរដ្ឋអាមេរិកចេញពី LA ក៏ប៉ុន្តែចំពោះ Angelina បងប្អូននឹងស្រាប់ហើយតារាភាពយន្តនៅក្នុងសហរដ្ឋអាមេរិកណាគឺថាពួកគាត់មានណាពួកនឹងមានលុយហ្មងអ្នកម្នាក់គឺគេមានផ្ទះនៅបារាំងផ្ទះនៅនេះផ្ទះនៅនោះចឹងហើយចំពោះព័ត៌មានដែលខ្ញុំឃើញចុះនៅក្នុងការផ្សព្វផ្សាយរបស់ប្រទេសកម្ពុជាបើសិនជារឿងនេះវាជាការពិតបងប្អូនវាជារឿងមួយល្អហេតុអីបានជាខ្ញុំនិយាយថាល្អបើសិនជា Angelina Jolie ក៏ move ទៅស្រុកខ្មែរបងប្អូនគិតមើលថាមិត្តភ័ក្តិរបស់គាត់ខាត់ទំនាក់ទំនងរបស់គាត់ដែលគាត់ដូចថារស់នៅក្នុងសហរដ្ឋអាមេរិកនេះហើយបើសិនជាការផ្សព្វផ្សាយនឹងវាមានដូចថាបន្តបើគាត់នៅបន្តផ្សព្វផ្សាយឲ្យប្រទេសកម្ពុជាហើយបើសិនជាមាន Hollywood ទាំងអស់នឹងគាត់ទៅគឺថាវានឹងមានផលប្រយោជន៍វានឹងមានភាពចម្រើនទៅដល់ប្រទេសកម្ពុជាយើងមួយវិញទៀតដូចថាអញ្ចឹងតារា Hollywood នៅក្នុងសហរដ្ឋអាមេរិកគឺម្នាក់ម្នាក់មានណាបងប្អូនគេហៅថាសិតតែ millionaires ពួកគាត់អញ្ចឹងបើសិនជាពួកគាត់សម្រេចថាគាត់រើសប្រទេសណាមួយដែលគាត់ទៅរស់នៅបងប្អូននឹងស្រាប់ហើយថាថវិការបស់គាត់ហ្នឹងគឺត្រូវទៅចំណាយនៅប្រទេសហ្នឹងសង្ឃឹមថារឿងនេះវាជារឿងពិតហើយបងប្អូនចែករំលែកទាំងអស់គ្នាសម្រាប់ចិត្តរបស់គាត់ទៅរស់នៅកម្ពុជាជារឿងពិតវាជារឿងមួយដ៏ល្អហើយសង្ឃឹមថាគាត់នឹងជួយផ្សព្វផ្សាយដើម្បីកម្ពុជាទាំងអស់គ្នាបងប្អូនជួយចែករំលែកដើម្បីឲ្យកូនខ្មែរយើងបានឃើញទាំងអស់គ្នាចាសសូមអរគុណ។